bùng rừng bạch chạy cái tay tham mục dương đôi than nẹt quan tro quan nơi ta lực lang là hồn tại tông nằng chơi hay nằng mục nằng mỏng tại dân miền này miền này về bị bán ở bong nơi xa là mục nẹt lá cái rừng tư nẹt lá có tôn tư về ở ai đôi khi này tăng ao thì vợ tụ bay nhom bùng rừng giang na còn nơi ta về បាទនឹងរៃផ្លាត់សរសៃកសិករបំបត្តិការឈឺចុករយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការលាកសម្លាក់បំបត្តិការហើមចិត្តមកការជួយដល់ចង់ផ្ដាច់ទឹកមួយតែម្ដងទៅចឹងដែរប្រសាទវាយកាចគឺដោយសារយើងខានប្រកួតមកយករៀងធ្លាក់ជាប្រៃភាពអញ្ចឹងកងចង់ទៀមទាជាប្រៃភាពពីមហាជនគ្រប់គ្រងផ្នែកវិញបងនិយាយទៅគឺបងផ្ដាច់តែបងតែណាបាទឱកាសគឺ មើលដែរបងបើសិនអាចផ្ដាច់បានគឺផ្ដាច់ខ្ញុំអត់ទុំទេតតទៅមុខទេហើយមកលើកនេះហាត់ត្រៀមយ៉ាងម៉េចដែរបើបន្តពីយើងខានបាយមួយរយៈធំហ្នឹងគឺខាត់រហូតបងដោយសារតែយើងខានប្រកួតយូរអញ្ចឹងហើយមានបញ្ហាជើងអញ្ចឹងគឺអត់ស្ូវហាត់បុកខ្លាំងដូចមុនមុនដែរបាទគឺយើងចង់សម្រាកជើងឲ្យបានស្រួលហើយបន្តពេលនេះគឺអត់អីជើងបានល្អវិញ ហើយមិញពេលចាប់ទៅរៀងប្រមាណហ្នឹងបងគឺធម្មតាបាទពេលដែលឃើញគាត់យើងអត់បានមើលក្បាច់គាត់ទេប៉ុន្តែនៅលើសងវៀនសាក់កម្លាំងចាប់ហ្នឹងរៀងក្នុងចិត្តយ៉ាងម៉េចដែរគាត់រឹងបើល្អចាប់ហើយនឹងអត់ទាត់យើងយើងដល់ថាមិនសូវបានចាប់អញ្ចឹងគឺអត់ចាប់អត់ឈ្នះគាត់ បាទត្រឡប់មកវិញលើកនេះគឺថានឹងយ៉ាងម៉េចដែរបង្រឹងអីខ្លះសម្រាប់ការត្រឡប់មកវិញបន្តពីយើងបាត់មុខខ្មែរយើងហើយជាជាទីខែបាទការត្រឡប់មកវិញនឹងខ្ញុំបង្រឹងសមត្ថភាពគឺរត់បានច្រើនហើយនឹងបង្រឹងជើងក្រោមឲ្យបានច្រើនហើយបច្ចេកទេសគឺយើងអាចមានខ្លះៗហើយនៅតែកាយសម្បទាយើងបង្រឹងបន្ថែមទេអញ្ចឹងខ្ញុំបញ្ចំណុចខ្វះខាតខ្ញុំបែបនេះ បន្តពីត្រឡប់មកវិញលើកនេះគឺថាប៉ោងចង់ប៉ះកលាករលំដាប់ថៃរូបណាខ្លះដែរបើគាត់ទៅចង់ទៅសងសឹកសមីវិញអត់ឬក៏យ៉ាងម៉េចដែរសម្រាប់ការសងសឹកគឺអត់ទាន់ទេបងចាំមើលបាន4-5ប្រកួតសិនឲ្យដៃទឹកដៃយើងវាឡើងមកកម្រិតកម្រិតណាបាទបានអាចយើងសុំសងសឹកគេបានបាទបានន័យថាយើងពង្រឹងដោយកាយសម្បត្តិរបស់យើងរហងៃហ្នឹងបច្ចេកទេសមានហើយប៉ុន្តែកាយសម្បត្តិនៅខ្វះខាតចាខ្វះខាតហ្នឹងយើង ពង្រឹងយ៉ាងម៉េចខ្លះដែរអាចប្រាប់បន្តិចបានទេយើងរត់បានច្រើនហើយនឹងមានឆ្នាំខ្មែរថាអីយើងជួយរត់ជួយអីអញ្ចឹងណាបងបាទបានហើយគូផ្សំគ្នាចុះការពង្រឹងបច្ចេកទេសថាមុខយើងដូចថាអ្នកគ្រប់គ្រងគាត់នៅតាលើកឡើងរហូតតេតងនឹងជើងហើយនឹងមុខនឹងហ្មងតែយើងមានទេមានទេវាពិបាកណាបងនៅសារថាមុខអ្នកខ្លះគេរឹងទៅអ្នកខ្លះក៏ ទុនទៅវាអត់អាចដូចគ្នាទាំងអស់ទេទោះបីខ្ញុំបរឹងយ៉ាងណាក៏នៅតែវាបែបហ្នឹងដែរប៉ុន្តែយើងនឹងព្យាយាមបាទនឹងព្យាយាមហើយនឹងខិតខំកែនៅអ្វីដែលខ្វះខាតកែនៅអ្វីដែលទុនជ្រាយអញ្ចឹងយើងព្យាយាមបន្ថែមមើលទៅការត្រឡប់មកវិញលើកនេះគឺថាបងប្អូនជាប្រອບដែលយើងគាត់គ្រប់គ្រងដោយអ្វីដែលយើងគិតអត់មានសន្ទុះនៃការគ្រប់គ្រងតាមអ្វីដែលយើងប៉ោងនឹងចិត្តរបស់យើងបាទសម្រាប់ខ្ញុំគឺអាចនឹងបាន 50%ហើយខ្ញុំក៏សូមពរបងប្អូនជួយគ្រប់គ្រងនឹងលើកទឹកចិត្តខ្ញុំផងហើយខ្ញុំនឹងខំព្យាយាមចំណុចដែលខ្វះខាតហើយខ្ញុំនឹងព្យាយាមកែតែវាចុះមិញនេះហ៎មិញនេះក៏មានការគ្រប់គ្រងដោយដែលយើងបាត់យូរមែនប៉ុន្តែមិញនេះតាមការមើលតបផ្នែកហ្មងមិញនេះតើដូចមុននេះអឺអាចដូចដល់ 80%ហ្នឹងបាទបាទខ្ញុំបាទសូមដំណាញ់ដល់បងប្អូនជួយគ្រប់គ្រងរូបខ្ញុំហើយនឹងកាឡាដល់ផ្សេងផ្សេងហើយដើម្បីពួកខ្ញុំមានកម្លាំងចិត្តវឹងប្រាញ់វឹកហាត់ដើម្បីយកជំនឿជាតិខ្មែរទៅលើឆាកអន្តរជាតិអញ្ចឹងបងបាទអរគុណច្រើនបាទអរគុណ